بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله جات ថ្ងៃ នេះ សូម លើក យក អំពី مسألة ដែល علماء បាន លើក ឡើង ថា តើ គេ អាច ដាក់ដីសម្រាប់វកាហ្វសម្រាប់ការបញ្ចុះសពបានដែរឬក៏អត់យើងដឹងហើយថាការដាក់របស់វកាហ្វនេះគឺវាស្ថិតនៅក្នុងចង្កោមអ៊ីបាដាតមួយដែលល្អតែអ្វីដែលមនុស្សមានចម្ងល់ថាចុះតើតើនឹងដីប្រសិនបើបុគ្គលម្នាក់គាត់មានដីហើយគាត់បានដាក់វកាហ្វថាសម្រាប់ឲ្យធ្វើជាទីភ្នោសម្រាប់គូបោរអ្នកមូស្លីមជាក្នុងចំណុចនេះអ៊ុលម៉ាបានលើកឡើងថាវាជាប្រការមួយដែលល្អណាស់ក្នុងចំណោមប្រការដែលអ៊ីបាដាតផ្សេងផ្សេងពីព្រោះដោយដែលយើងបានរំលឹកប្រាប់គ្នាហើយថាការដាក់របស់វកាហ្វនេះយើងចង់បានឲ្យអាយុកាលរបស់វាវែងអញ្ចឹងដូចជាការដាក់ដីដើម្បីវកាហ្វសម្រាប់គូបោរនេះគឺអាយុកាលរបស់វាវែងណាស់មាននរណាអាចរើដីពីកន្លែងណាមួយទៅកន្លែងណាមួយបានទេអញ្ចឹងមានន័យថាវាមានសារៈសំខាន់ហើយមានប្រយោជន៍ច្រើនហើយសម្រាប់ការលើកឡើងនេះគឺយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាំដែលឧលាម៉ាបានដកស្រង់យកប្រសាសន៍នេះមកហើយទាញយកអំណះអំណាងពីប្រសាសន៍នេះនោះគឺហាឌីសដែលនាំមកដោយអាប៊ីរ៉ាហ្វីរ៉ាឌីយ៉ាឡោះអាន់អាននីនប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសឡាំអានណហូកាឡាមានន័យថាហាឌីសនេះនាំមកដោយសាហាបាត់របស់នប៊ីគឺអាប៊ីរ៉ាហ្វីរ៉ាឌីយ៉ាឡោះអានហ៊ូពីនប៊ីយើងមូហាម៉ាត់សាឡាមផ្ទាល់តែម្ដងដោយនប៊ីបានមានប្រសាសន៍ថាម៉ាន់ហ្គាសាឡាមូស្លីមានហ្វាកាតមាអាឡៃហ៊ីហ្គាហ្វារ៉ាឡោះលហ៊ូ40មរ៉ាវ៉ាម៉ាន់ហាហ្វារ៉ាលហ៊ូហ្វាអាជានណហ៊ូអ៊ុជរីយ៉ាអាឡៃហ៊ីកាអាជរីមស្កានអស្កានហ៊ូអ៊ីយ៉ាអ៊ីឡាយោមិលគីយ៉ាមាវ៉ាម៉ាន់កាហ្វានហ៊ូកាសាហ្ឡោះយោមិលគីយ៉ាមាមិនសុនដុសិនវ៉ៃស្តបរ៉កិលអលយ៉ាណាជាងហាឌីសមានបញ្ជាក់នៅក្នុងហាឌីសសហីដែលត្រឹមត្រូវមានន័យថានប៊ីបានមានប្រសាសន៍ថាបុគ្គលណាហើយដែលបានមុជទឹកឲ្យមយ៉ាត់អ្នកមូស្លីមណាម្នាក់ហើយគាត់បានធ្វើការលាក់បាំងនៅអ្វីដែលគាត់បានឃើញនៅលើដងខ្លួនឬក៏គ្រឿងបន្ទានរបស់មយ៉ាត់អ្នកមូស្លីមនេះក៏អល់ឡោះស៊ុបហានម៉ាតាឡាបានអំពូនឲ្យគាត់ចំនួន40ដងដែលអ៊ុលម៉ាបានរំលឹកថាចំនួន40ដងនេះមានន័យថាម្ដងចាត់ទុកជាបាបកម្មមួយចឹងគាត់បានអំពូនឲ្យចំនួន40បាបកម្មសម្រាប់អ្នកដែលទៅមុជទឹកឲ្យមយ៉ាត់នឹងឯងហើយធ្វើតាមលក្ខណ្ឌដែលនប៊ីសុសឡាមបានបញ្ជាក់ប្រាប់លោកបានបន្តទៀតថាវ៉ាម៉ាន់ហាហ្វារ៉ាឡាហ៊ូហើយចំពោះបុគ្គលណាឲ្យបានជីកភ្នោឬក៏ចូលរួមជីកភ្នោឲ្យសាកសពនោះហើយគាត់បានលាក់បាំងមានន័យថាគាត់បានលាក់នៅអ្វីដែលគាត់រក្សានៅភាពស្ងប់ស្ងៀមឬក៏គាត់បានរក្សានៅទៅតាមលក្ខខណ្ឌដែលច្បាប់បានកំណត់នៅក្នុងទីភ្នោក៏អល់ឡោះស៊ុបហានតាឡានឹងផ្ដល់ផលឲ្យបុគ្គលនោះប្រៀបបានដូចជាកុសលផលបុណ្យមួយដែលជាផ្ទះមួយជាកន្លែងស្នាក់នៅមួយដល់ឡោះឲ្យគាត់ស្នាក់នៅក្នុងឋានសួគ៌នៅក្នុងឋានសួគ៌នៅថ្ងៃគិយាម៉ាអញ្ចឹងមានផលបុណ្យធំ
ហើយបកគលណាហើយដែលបានកាហ្វាន់ឲ្យមួយយ៉ាត់នោះចូលរួមកាហ្វាន់ឬក៏គាត់កាហ្វាន់មួយយ៉ាត់នោះផ្ទាល់អល់ឡោះនឹងឲ្យគាត់មានសម្លៀកបំពាក់ឬក៏ឲ្យគាត់ស្លៀកពាក់នៅថ្ងៃកិយាម៉ាត់អំពីកណាត់សូត្រដែលធ្វើពីសូរកឺរបស់អល់ឡោះហ៊ូស៊ុបហានតាឡាជានៅក្នុងអត្តន័យនៃហាឌីសនេះយើងឃើញថាមានច្រើនចំណុចណាស់ដែលអល់ឡោះបង្ហាញអំពីបងប្អូនមូស្លីមរបស់យើងដែលគាត់បានទទួលឬក៏គាត់បានចូលរួមក្នុងការរៀបចំសាកសពតាំងពីមុជទឹកឲ្យតាំងពីកាហ្វាន់តាំងពីជីកភ្នោគឺទទួលបានកុសលផលបុណ្យច្រើនណាស់សម្រាប់អ្នកដែលចូលរួមប៉ុន្តែអ្វីដែលឧឡាម៉ាបានដកស្រង់ចំណុចនេះយកមកសម្រាប់ការដាក់វ៉ាកឹហ្វក្នុងសម្រាប់ការគោរពនេះគឺគាត់បានបញ្យល់ថាសូមបីតែមុជទឹកឲ្យមួយយ៉ាត់ក៏បានប៉ះឡើសូម្បីតែជីកកបោតក៏បានប៉ះឡាដូចគ្នាដែរកាហ្វាន់អញ្ចឹងអាចថាជីកបានលុះត្រាតែមានដីហើយចុះបើសិនជាអ្នកដែលដាក់ដីសម្រាប់បកកបនោះរឿងអីដែលมันបានផលពីអល់ឡោះស៊ុបហានតាជាម្ចាស់ចឹងនេះគឺជាអ្វីដែលអ៊ូឡាម៉ាបានដកស្រង់មកហើយគាត់នៅតែបញ្យលដដែលដដែលថាផលបុណ្យដែលដាក់បកកបនេះដីកបោតនេះគឺបានប៉ះឡាច្រើនណាស់បានប៉ះឡាច្រើនហើយមានការឯកភាពគ្នាសម្រាប់អ៊ូឡាម៉ាទាំង4ដែលជាគេហៅថាអ៊ូឡាម៉ាដែលយើងល្បីល្បាញទាំង4អ៊ីម៉ាំហានាហ្វីអ៊ីម៉ាំម៉ាលីគីអ៊ីម៉ាំសាហ្វអ៊ីនិងអ៊ីម៉ាំអាហ្មាត់ដែលអ៊ូឡាម៉ានៅក្នុងមជ្ឈមណ្ឌលនីមួយៗនេះគឺឯកភាពគ្នាថាដីដែលដាក់សម្រាប់ជារបស់វកនេះគឺបានប៉ះឡាសុនណាធំណាស់ធំធេងក្នុងចំណោមអំពើល្អផ្សេងផ្សេងគឺមានរូបភាពនេះមួយផងដែរដែលទទួលបានកសលផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានាហ៊ូវតអាឡានៅក្នុងនោះក៏មានការលើកឡើងអំពីរីវ៉ាយ៉ាត់មួយអំពីអ៊ីប្នូអ៊ូម៉ាត់គាត់បាននិយាយថាអ៊ូម៉ាត់បិនខតតបដែលជាឪពុករបស់គាត់គាត់បានទទួលបាននៅចំណែកដីមួយកន្លែងនៅតំបន់ខៃបាតដែលពេលដែលរំដោះបាននោះពេលដែលគាត់បានអញ្ចឹងគាត់ក៏ជួបនប៊ីយើងមូហាម៉ាត់សាឡាមហើយសុំឲ្យនប៊ីថាសុំប្រឹក្សាជាមួយនប៊ីថាតើគាត់ឲ្យគាត់គប់បីធ្វើយ៉ាងម៉េចនៅពេលដែលគាត់បានទទួលដីម្ដុំអញ្ចឹងអញ្ចឹងនេះគឺជាទង្វើរបស់សាវណ្ណវីដែលចង់ថាខ្លាចលោកខុសណារបស់នេះរបស់បានចំណែករបស់គាត់ជាកម្មសិទ្ធិរបស់គាត់ហើយតែឲ្យគាត់ធ្វើយ៉ាងម៉េចពេលនោះនប៊ីក៏បានប្រើថាប្រសិនបើណៃអាចណៃរក្សាដីនឹងទៅរក្សាអាសាលណាដីដែលទទួលបានហ្នឹងហើយស្វតកោះធ្វើប៉ះឡាស្វតកោះអផលដែលទទួលបានពីដីនឹងទៅអញ្ចឹងមានន័យថាប៉ះឡាស្វតកោះតាមរយៈនៃការដាក់របស់បកកនេះនោះហើយគឺជាអ្វីដែលទទួលបានកុសលនប៊ីយើងក៏ណែនាំចឹងពេលដែលនប៊ីណែនាំដូច្នេះអ៊ូម៉ាត់បិនខតបរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាគាត់បានរំលឹកប្រាប់ថាគាត់ដាក់ដីនេះគឺមិនលក់ទេមិនលក់មិនទិញហើយមិនអាចចែកវរិសឲ្យអ្នកណាទេហើយក៏មិនអាចផ្ដល់ឲ្យអ្នកណាដែរមានន័យថាដាក់ជារបស់វកឹបតែម្ដងចឹងអ៊ូម៉ាត់ក៏បានធ្វើទៅតាមអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបានរំលឹកប្រាប់តើទៅនឹងបញ្ហាការដាក់វកឹបដីនេះសួរថាចាំបាច់ត្រូវតែពោលពាក្យនិយាយចេញថាដីនេះលិនដាវកឹបឬក៏មិនចាំបាច់ទេគ្រាន់តែអនុញ្ញាតឲ្យមានមយិតកបោតក៏អនុញ្ញាតឲ្យកបោកបោចឹងមកហើយចាត់ទុកជាវកឹបតែម្ដងឬក៏តល់តែចេញពីម្ចាស់ដីនឹងថាដីនេះលិនដាវកឹបហើយឬក៏ត្រូវមានឯកសារអីទៅសេលេខអសបានចាត់ទុកថាជារបស់វកឹបនេះជាមេសអាឡាស់តូចមួយទៀតដែលជ្រក់ក្រោមមេសអាឡាស់ខាងដើមនេះឯងមានការលើកឡើងរបស់អ៊ូឡាម៉ាមួយចំនួនថាមិនចាំបាច់ទេពីព្រោះការដាក់វកឹបនេះណាពេលណាដែលអនុញ្ញាតឲ្យគេគូបូតមានន័យថាដីនេះចុះជាដីវកឹបរបស់គាត់ណាមួយយ៉ាត់នឹងមិនអាចប៉ះពាល់បានទេ
มันអាចប៉ះពាល់បានទេហើយយើងនឹងលើកមេសាឡាស់បន្ទាប់ថាពេលណាដែលមយ៉ាត់នឹងអាចមានន័យថាកូបូនឹងអាចប្រើប្រាស់បានឬក៏អត់មានការលើកឡើងរបស់អ៊ូឡាម៉ានៅខាងមេសាឡាស់ខាងមុនឯងក៏ប៉ុន្តែក៏នៅមានអ៊ូឡាម៉ាខ្លះគាត់ថាជាការប្រសើរគឺការនៀតតែទៅនឹងបញ្ហាដាក់វកនេះណាមិនទាន់ពេញលេញទេវាគួរតែនិយាយដល់ពាក្យសម្ដីហើយយើងឃើញថាជាក់ស្ដែងអ្វីដែលពេលបច្ចុប្បន្ននេះជាការប្រសើរពាក្យសម្ដីក៏ត្រូវដែររំលឹកប្រាប់អំបីឲ្យមនុស្សដឹងឮហើយបើមានលេខលាក់អសរទៀតអានឹងពិសេសបំផុតព្រោះធម្មតាជាកម្មសិទ្ធិមិនអញ្ចឹងយើងត្រូវទិញលាក់អសរដើម្បីឲ្យគាត់ធ្វើប្លង់ធ្វើឲ្យជាកម្មសិទ្ធិរបស់ម៉ាលីទៅឲ្យច្បាស់អញ្ចឹងពីព្រោះមនុស្សអត់ទៀងទេជួនកាលថ្ងៃហ្នឹងនឹកឃើញខ្លាចនឹកឃើញចង់បានបះឡាយពីអល់ឡោះដាក់វកស្រាប់ពីដីឡើងថ្លៃឧទាហរណ៍យកវិញក៏មានឬក៏អ្នកដែលដាក់នឹងពលាំងឪពុកដាក់មកកដល់កូនតែនេះឡើងដឹងរឿងផងព្រោះរឿងនេះរឿងអត់មានឯកសារអីទាំងអស់ដល់ផ្លូវច្បាប់គេយកជាឯកសារអញ្ចឹងចំណុចនេះមានន័យថាគួរណាស់តែលើកឡើងយោងតាមសម្ដីរបស់អ៊ូឡាម៉ាមួយចំនួនឲ្យលើកឡើងថាគួរតែមានឯកសារទៅអានឹងប្រសើរអញ្ចឹងវាសាឡាម៉ាត់សម្រាប់ការថាការគ្រប់គ្រងណាជាពិសេសនៅពេលបច្ចុប្បន្ននេះឯងការគ្រប់គ្រងនេះជាការចាំបាច់ណាស់ដែលត្រូវមានឯកសារដើម្បីសម្គាល់បើមិនដូច្នោះទេគឺវាអាចនឹងមានការប្រែប្រួលព្រោះមនុស្សនេះគឺចិត្តមនុស្សនេះងាយព្រឹកផ្សេងល្ងាចផ្សេងក៏មានអានេះជាហេតុផលណាជាហេតុផលដែលធ្វើឲ្យមានការលំបាកនៅថ្ងៃក្រោយហើយមេសាឡាស់តូចតូចមួយចំនួនទៀតលិនគិតថាលិនមិនបាច់រំលឹកទេព្រោះវាចូលទៅក្នុងមេសាឡាស់ធំដដែលប៉ុន្តែនៅមានមេសាឡាស់មួយដែលយើងគិតថាតើគេអាចទិញដីសម្រាប់គូបូតមានត្រៀមទុកហើយសម្រាប់គូបូតបានដែរក៏អត់មេសាឡាស់នេះនៅក្នុងគិតាបនេះបានលើកឡើងខាងដើមមេសាឡាស់តូចមួយហើយដែលបញ្ហានេះប៉ុន្តែអ្នកនិពន្ធបានលើកមកចម្រុចខាងក្រោយនេះទៀតដោយសារវាពាក់ព័ន្ធនឹងការទិញដីសម្រាប់គូបូតហើយនឹងទិញគូបូតយកមកធ្វើផ្ទះឬក៏ប្រើប្រាស់ផ្សេងផ្សេងអញ្ចឹងបានចូលមកនេះលើកឡើងមួយសារទៀតអ្នកនិពន្ធលើកឡើងចម្រុចនេះមួយសារទៀតព្រោះដើម្បីភ្ជាប់ទៅជាមួយមេសាឡាស់បន្ទាប់តើតើនឹងបញ្ហាការទិញដីឬក៏តើទិញកន្លែងណាមួយសម្រាប់ត្រៀមជាគូបូតអត់បញ្ហាទេអត់ខុសអីទេប៉ុន្តែអពុអានេះវាជាកម្មសិទ្ធិរបស់គាត់ណាបកឬខទៅអ្នកខ្លះក៏ទិញដីម្ដុំសម្រាប់គូបូតក្រុមគ្រួសាររបស់គាត់អាមេសារ៉ាស់នេះយើងបានរំលឹកគ្នាហើយគឺវាអត់បញ្ហាទេក៏ល្អដែរអាហ្នឹងពុទ្ធនវីយើងក៏ធ្លាប់គូបូតបងប្អូនប្រុសរបស់គាត់6របស់គាត់ប៉ុន6ដោយសារការបំបៅណាហើយគាត់បាននិយាយថាគាត់ដាក់ដុំថ្មនេះម្ដុំនេះដើម្បីអាឡាម៉ាត់មួយសម្គាល់ថានេះជាបងជាប្អូនប្រុសរបស់ខ្ញុំហើយថ្ងៃក្រោយបើមានសាច់ញាតិរបស់គាត់ម្លងយកមកកពួរកន្លែងមកកន្លែងនេះទៀតអញ្ចឹងបានមាននេះតែបានអញ្ចឹងករណីដែលយើងទិញកពួរទិញដីសម្រាប់ត្រៀមសម្រាប់កពួរឬក៏សម្រាប់ក្រុមគ្រួសាររបស់យើងនេះក៏ឡាមកឲ្យមានការហាមឃាត់ទេឲ្យមានការហាមឃាត់ទេមានន័យថាយើងអាចទិញបានប៉ុន្តែវាមិនសាឡាស់ត្រង់ថាជួយបើទិញហើយជីកូបូត្រៀមអានេះជាមិនសាឡាស់ដែលមានការខិលាប់យើងបានរំលឹកគ្នាមកហើយអាហ្នឹងណាមានការខិលាប់ចេះជាការល្អកុំអាលជីកអីព្រោះមិនប្រកាសថាយើងនៅកន្លែងហ្នឹងទេព្រោះកាលណាជីកទៅវាប៉ះពាល់ហើយវាប៉ះពាល់ហើយយ៉ាងហ្នឹងអាហ្នឹងនិយាយពីរឿងដីជាកម្មសិទ្ធិណាមិនដីរួមទេបើសិនជាដីរួមមិនត្រូវបានច្បាប់អនុញ្ញាតឲ្យកំណត់កន្លែងណាមួយឬក៏ជីកសម្រាប់បុគ្គលកណាមួយអត់បានទេដាច់ខាតតែបើទីត្រៀមសម្រាប់មនុស្សទូទៅណាមួយយ៉ាត់មួយណាប្រឡាំងមុនកបោទៅអានឹងអត់អីទេមិនអាចថឹងបកគលកខ្ញុំជីកកន្លែងនេះកបោនេះមួយហើយដីរួមហើយសម្រាប់នឹងកបោខ្ញុំអត់បានទេអត់បានទេពួកយើងអត់ប្រកាសទេណាកបោនៅកន្លែងណា
មិសអាឡាស់មួយគឺមិសអាឡាស់ដែលតាក់ទងនឹងបញ្ហាទិញកន្លែងទិញដីកន្លែងណាមួយហើយវាមានកបោនៅក្នុងហ្នឹងឬក៏យើងទិញកបោតែម្ដងឃើញទេពីមុនយើងមិនដែលលឺទេមិសអាឡាស់តាក់ទងនឹងបញ្ហាមិសអាឡាស់ដែលទិញកបោណាព្រោះឥឡូវមានហើយដោយសារដីវាឡើងថ្លៃជាងកបោក៏លក់ដែរឲ្យតែបានថ្លៃហើយលែងគិតដែរលែងគិតថាមួយយ៉ាត់ឪពុកមួយយ៉ាត់ម្ដាយអីលែងគិតចេះរកមិសអាឡាស់ណាដែលស្រួលស្រួលមកដើម្បីលក់ហ្មងហ្នឹងដីថ្លៃអញ្ចឹងហើយបានជាយើងវិលទៅលើរំលឹកនៅអ្វីដែលអ៊ូឡាម៉ាបានរំលឹកប្រាប់យើងនៅមិសអាឡាស់ខាងដើមដែលយើងបានរំលឹកគ្នានោះថាពេលដែលដីជាកម្មសិទ្ធិជាការល្អបំផុតមិនត្រូវយកមួយយ៉ាត់ទៅកបោដីកម្មសិទ្ធិរបស់យើងទេគួរតែកបោដីកម្មសិទ្ធិរួមមូលហេតុអីនេះវាបញ្ហាកើតឡើងអញ្ចឹងជួបបើអ្នកដែលទទួលវត្តរត់នឹងចង់លក់ធ្វើម៉េចនេះជាបញ្ហាឃើញទេចាឥឡូវនេះជាបញ្ហាកើតឡើងអញ្ចឹងអ៊ូឡាម៉ាគាត់បានលើកឡើងថាមិសអាឡាស់នេះគឺមានការខ្លាំងអ៊ូឡាម៉ាត្រង់ថាដូចជានៅក្នុងមាសាប់អ៊ីម៉ាមអាហ្មាត់អ៊ីម៉ាមហាំបាលីនេះគាត់ថាអនុញ្ញាតឲ្យលក់កូបូតមានមិនកូបូតទេណាម៉ៅឌីកកូបូតកន្លែងដែលមានបរិវេណហ្នឹងវាជាប់នឹងកូបូតអូថាដីកូបូតធំហ្នឹងចុះវាមានកូបូតជ្រុងនេះជ្រុងនេះខ្លះទៅវាអាចមានដីមួយជ្រុងណានោះដែលมันជាប់អត់មានកូបូតលើនឹងទេគាត់លើកឡើងអញ្ចឹងអញ្ចឹងគាត់ថាបើសិនជាវាជាកម្មសិទ្ធិរបស់មនុស្សត្រូវតែច្បាស់ថាពីលក្ខខណ្ឌទី1វាអត់មានកូបូតនៅទីនោះទេមានន័យថាมันទាន់មានទេកន្លែងមកប្លង់ដីហ្នឹងអត់ទាន់មានកូបូតទេវាមានមួយជ្រុងណានោះដីរបស់គាត់ណាអញ្ចឹងយើងខណ្ឌវាទៅហើយយើងគាត់ថាអាចលក់បានតែបើសិនជាមានកូបូតហើយគាត់ថាมันអាចលក់បានទេលុះត្រាតែមានករណីចាំបាច់បំផុតហើយច្បាស់ថាមយិតនឹងឆ្អឹងដែលនៅក្នុងកបោហ្នឹងវារលាយអស់សល់តែដីហ្មងឲ្យច្បាស់អញ្ចឹងអាហ្នឹងមិនអាចលក់បានហើយចាំឲ្យច្បាស់ថាករណីចាំបាច់បំផុតឧទាហរណ៍ថាបើសិនជាយើងមិនលក់មិនដូរទីតាំងកន្លែងដែលនេះទេកន្លែងដែលមានកបោជាអ្នកមូស្លីមនេះទេវាទៅគេធ្វើផ្លូវពីលើឬក៏គេហងគេថាតម្រូវការចាំបាច់អញ្ចឹងណាអញ្ចឹងកន្លែងនេះដែលនៅក្នុងមេតាអ៊ីម៉ាមអាហ្មាត់ថាដាក់ពីរលក្ខខណ្ឌនឹងឯងអានឹងអាចធ្វើបានមិនមានន័យថាចង់លក់កបោអត់មានតម្រូវការអីសោះក៏លក់ដែរឬក៏អត់មានការចាំបាច់អីសោះយកលក់ដែរអត់បានទេហើយអ្វីដែលលំបាកកំណត់បំផុតគឺកន្លែងដែលថារហូតដល់ឆ្អឹងវារលីងអស់លីងបើមិនអញ្ចឹងទេពួកការដែលយើងប៉ះពាល់ទៅលើឆ្អឹងមួយយ៉ាត់សូម្បីតែជាឆ្អឹងរបស់មួយយ៉ាត់អ្នកមូស្លីមក៏ដោយប្រៀបបានដូចជាយើងធ្វើឲ្យបាក់ឆ្អឹងមនុស្សនោះដែរនបីថាចឹងធ្ងន់ធ្ងរណាស់មិនអាចធ្វើបានទេអញ្ចឹងកន្លែងនេះប្រសិនបើអាចជៀសបានយើងវាំងវាឲ្យចិត្តទៅម្ដុំកបោហ្នឹងឯងឃើញទេហើយបើវាចាំបាច់ណាស់យើងវាំងវាឲ្យចិត្តទៅហើយយើងលក់ដីដែលជុំវិញហ្នឹងទៅបើករណីចាំបាច់ករណីចាំបាច់ចឹងហើយបើសិនជាចាំបាច់ទៀតថារេកន្លែងហ្នឹងទីតាំងហ្នឹងគឺត្រូវតែទូបីយើងនៅវាំងក៏ដោយក៏គេត្រូវតែប៉ះពាល់ដែរឧទាហរណ៍តម្រូវការចាំបាច់របស់រដ្ឋាភិបាលឬរបស់អីមួយដើម្បីតម្រូវការចឹងយើងមានតែមួយគត់គឺជីកយកគេលីកន្លែងទីភ្នោហ្នឹងហើយបើយើងមានឆ្អឹងមានអីយើងយកវិកខ្ចប់ឲ្យស្អាតទៅហើយថ្នមវាមិនមែនជាតែធ្វើតាមពួកចិត្តទេគឺដាក់ឲ្យស្អាតហើយយកទៅកូបោកន្លែងកូបោអ្នកមូស្លីមដែរកូបោដែរអូឡូម៉ាខ្លះបានលើកឡើងថាបើសិនជាឃើញឆ្អឹងនឹង2មានឯកូបោ2បើមានឆ្អឹងទាំងអស់ឆ្អឹងមួយទៅជីកដាក់មួយឆ្អឹងមួយជីកដាក់មួយប្រៀបបានដូចជាជំនួសកន្លែងកូបោរបស់គាត់ហ្នឹងទៅកន្លែងដែលមានសុវត្ថិភាពមានន័យថានៅទីតាំងកូបោរួម
ហើយកន្លែងនេះអាចប្រើប្រាស់បានដែរអានេះក្នុងករណីហ្នឹងមានន័យថាករណីដែលស្មាននោះថាវាស្ទើរតែវារាប់រយឆ្នាំរហូតអូឡាម៉ាខ្លះតែរាប់រយឆ្នាំនោះអញ្ចឹងវាយូរតម្រូវការណាស់ណាករណីហ្នឹងអញ្ចឹងមានន័យថាកន្លែងនេះជាកន្លែងមួយមិនស្អាតឡះនឹងមានការលើកឡើងបញ្ហានេះហើយការដែលយើងយកដីដែលជីកកបោអតីតកបោនឹងយើងរើចេញអស់ហើយនេះឧទាហរណ៍អញ្ចឹងអូតកណីចាំបាច់យ៉ាងម៉េចដែលតម្រូវការអូថាធ្វើម៉ាស៊ីនឲ្យមានដីសោះឲ្យមានកន្លែងសម្ភារយ៉ាងសោះមានតែកន្លែងនឹងមួយសម្រាប់ដោះដូរសម្រាប់ធ្វើម៉ាស៊ីនអានឹងបានកណីចឹងណាបើទៅកុំភ្លេចលក្ខខណ្ឌរបស់វាឬក៏ធ្វើកន្លែងសម្ភារយ៉ាងឬក៏កន្លែងគេហៅថាចាំបាច់ភូមិស្រុករបស់អ្នកមូស្លីមមានការរំលឹកច្រើនចំណុចមែនទេតើតើនឹងបញ្ហានេះព្រោះអូឡាម៉ាមានការខិលឹកនេះច្រើនមិនស្អាតនេះណារហូតអ្នកខ្លះបាននិយាយថាបើសិនជាកបោអ្នកមូស្លីមគឺទោះបីក្នុងដំណាក់កាលណាក៏អាចប៉ះបានដែរតែបើកបោអ្នកមិនមែនមូស្លីមគឺអាចធ្វើបានបើវារលាយវាអីអស់ហើយអញ្ចឹងគាត់នៅមានចំណុចនឹងដែរដែលលើកឡើងអញ្ចឹងគេលើកឡើងមូលហេតុអីបានជាគេលើកឡើងដូចនេះដោយសារនបីយើងមូហាម៉ាត់សាឡាមលោកពេលដែលលោកធ្វើម៉ាស៊ីនរបស់លោកម៉ាស៊ីននាប៊ូវីនៅមាឌីណានេះណាគេហៅថាម៉ាស៊ីននាប៊ីនេះគឺទីតាំងលើកបោលើដីដែលធ្វើម៉ាស៊ីននាប៊ីកាលទៅតូចនោះគឺទីតាំងនោះគឺមានកបោអ្នកមូស្រីគីនប៉ុនវាកបោចាស់ដល់នាប៊ីលោកសាហាបាត់ម្នាក់គាត់ទិញដីនឹងឲ្យមកដាក់វកាហ្វដើម្បីនាប៊ីលោកធ្វើម៉ាស៊ីននាប៊ីក៏បានប្រាប់សាហាបាត់ឲ្យរើកបោនឹងហើយជីកយកចេញទាំងអស់អញ្ចឹងមានប៉ុន្តែវាមិនមែនជាកបោណាអ្នកមូស្លីមទេណាគេបានចាំបានទីតាំងហ្នឹងគឺទីតាំងដែលមានកបោប៉ុន្តែនាប៊ីលោកបានជម្រះសម្អាតហើយបានធ្វើហើយជាមេសអាឡាស់មួយទៀតគឺបញ្ហាមេសអាឡាស់ដែលជួលដីដើម្បីបញ្ចុះសពនេះអូឡាម៉ាបានបែងចែកចំណុចនេះដោយសារវាមានតម្រូវការខ្លះហើយដែលយើងឃើញថាប្រទេសយើងអល់ហាំទូឡាយើងមានដីសម្រាប់សហគមន៍មួយមួយទៅបីតូចធំប៉ុន្តែយើងឮបងប្អូនរបស់យើងបានរំលឹកថានៅប្រទេសមួយចំនួនហាក់បីដូចជាជួលចឹងព្រោះត្រូវបង់លុយជាប្រចាំបើសិនជាខ្ញុំមិនច្រឡំទេគឺគាត់បានរំលឹកចឹងថាបង់លុយជាប្រចាំហើយបើសិនជាបង់ប្រចាំឆ្នាំណាបើសិនជាអត់ទេគេឲ្យរុះរើចេញអញ្ចឹងករណីនេះគឺចូលនៅក្នុងមេសអាឡាស់ដែរដោយអូឡាម៉ាលើកឡើងថាជួលដីដើម្បីបញ្ចុះសាកសពអ្នកមូស្លីមជាងការជួលដីនេះអ៊ុលម៉ាបានលើកឡើងថាដូចជាក្នុងមសហអ៊ីម៉ាំសាហ្វអ៊ីរ៉ាហ៊ីម៉ាហ៊ុលឡោះក៏ដូចជាអ៊ីម៉ាំអះម៉ាត់ថាអនុញ្ញាតឲ្យជួលដីដើម្បីបញ្ចុះសពព្រោះបើសិនជាយើងគ្មានដីសម្រាប់បញ្ចុះសពទេអាចធ្វើបានក៏ប៉ុន្តែយើងត្រូវមានលក្ខខណ្ឌច្បាស់ជាមួយនឹងគាត់ថាมันអាចរុះរើកូបូតនេះបានទេលុះត្រាតែច្បាស់ថាវាអស់មាននេះថាវារលីអស់មយ៉ាត់នេះដោយលើកឡើងខាងដើមគឺលក្ខខណ្ឌសំខាន់បំផុតតលមយ៉ាត់នឹងវារលីអស់រហូតដល់អូឡាម៉ាថាទាំងឆ្អឹងទាំងអីទាំងអស់មកប៉ុន្តែយើងមើលមិនឃើញទេវាតលតែមានការលើកឡើងរបស់អ្នកជំនាញខ្លះគាត់ថាដីនេះអាចសាកសពនឹងឆាប់រលីដោយសារវាស្ងួតវាក្តៅខ្លាំងណាហើយដីខ្លះគឺអត់ទេមានន័យថាយូរឧទាហរណ៍ដីសំណើមក្រោមអញ្ចឹងអ្នកមូលដ្ឋានចាស់ទុំដែលនៅតំបន់នោះដែលគាត់ជាអ្នកចំការជាអ្នកអីហ្នឹងគឺអាចថាគាត់ជាអ្នកដែលដឹងច្រើនអញ្ចឹងត្រូវការប្រឹក្សាជាមួយគាត់ឧទាហរណ៍រយៈពេល1ឆ្នាំ2ឆ្នាំហើយនេះមើលទៅអាចទេអាចថាបើការប៉ាន់គឺគ្មាននរណាមួយឈោះទៅដីទៅក្នុងកបោដូចគ្នាតែថាប៉ាន់ស្មាននេះគាត់អាចជួនកាលតាមរយៈបទពិសោធន៍របស់គាត់ដែលគាត់ធ្លាប់រស់នៅទីនោះជួនកាលគាត់ដាំដំណាំគាត់ដឹងថាដីនេះស្ងួតវាឆាប់រលាយអាហ្នឹងគឺយកសម្ដីរបស់គាត់ទៅនេះជាការណែនាំរបស់សាសនាវិទូអ៊ីស្លាមមិនអាចថាយើងរំលងចំណុចនេះបានទេអញ្ចឹងតើតើនៅបញ្ហាការជួលនេះវាត្រូវតែមានការមានលក្ខខណ្ឌត្រឹមត្រូវច្បាស់លាស់
ជួនកាលឧបមាថាជួលឲ្យយើងថាជួយចុះសពណា3 4ខែហើយមិនយ៉ាងមានតន្ត្រលេងណាអត់បានទេចេះតែប្រុងប្រយ័ត្នហើយនេះក្នុងករណីដែលយើងអត់មានវាអត់មានហើយណាតែបើយើងមានត្រូវតែបើចុះកន្លែងគូពុទ្ធរួមចេះយើងរំលឹកឡើងវិញថាសហគមន៍អ៊ីស្លាមគឺចាំបាច់ត្រូវតែមានគ្នាត្រូវតែមានដីសម្រាប់បញ្ចុះសពมันអាចថាទៅរស់នៅកន្លែងមួយដោយមិនគិតគូរបញ្ហានេះគឺអត់បានទេព្រោះយើងត្រូវការបញ្ចុះហើយយើងមិនប្រកាសថាលិនមករស់នៅនេះមិនទៅអត់ស្លាប់ទេព្រោះលិននេះអត់ទេអត់ទៀងទេអញ្ចឹងត្រូវមើលណាអញ្ចឹងការរស់នៅរបស់អ្នកមូស្លីមយើងត្រូវមើលថាអ្វីដែលជាការណែនាំរបស់អ៊ូឡាម៉ាទី1មិនអាចយើងនៅដាច់ដោយឡែកតែឯងតែគ្មានអ្នកណាមួយដឹងក៏អត់សម្បូរណាទេអត់ពេញលក្ខណៈទេព្រោះយើងសង្កេតឃើញថាបងប្អូនរបស់យើងខ្លះក៏គាត់នៅគាត់រស់ស៊ីទេប៉ុន្តែគាត់ទៅនៅដោយឡែកអ្នកឯងអ្នកខ្លះរហូតដល់គេអត់ស្គាល់ថាគាត់ជាអ្នកមូស្លីមហើយពេលខ្លះគេគាត់អត់មានទំនាក់ទំនងមកអ្នកភូមិដល់ពេលខ្លះគាត់ដល់ពេលគាត់ស្លាប់ទៅលំបាកឃើញទេយើងមានព័ត៌មានខ្លះរហូតដល់ស្រាវជ្រាវនៅនេះមូស្លីមនេះមូស្លីមដល់ស្លាប់ទៅហើយបានណាប្រាប់គ្នាទៀតហើយដែលវាកាន់តែគ្រោះថ្នាក់ទៅទៀតដែលខ្លះគេមានគ្រួសាររបស់គាត់ប៉ុន្តែគ្រួសាររបស់គាត់មិនមែនជាអ្នកមូស្លីមទេគាត់យកជាគ្រួសារគាត់ជាទៅរស់នៅទៅហើយអ្នកខ្លះក៏គាត់មានចរិតមិនប្រសើរទេគឺគាត់គេចពីគេដល់យូរដល់ពេលគាត់ស្លាប់ទៅនេះលំបាកបំផុតលំបាកណាស់ណាគឺលំបាកណាស់ចំណុចនេះគឺទាមទារឲ្យមានការស្វែងយល់អំពីរបៀបរស់នៅរបស់អ្នកអ៊ីស្លាមត្រូវមានសហគមន៍ត្រូវមានដឹងអ្នកដឹងឮព្រោះមានបញ្ហាអីយើងអាចជួយអ្នកបានជាពិសេសនៅពេលស្លាប់ពួកយើងមិនអាចយកទៅបូជាណាក្រៅពីការបញ្ចុះទេហើយធម្មតាមនុស្សនៅលើលោកនេះកាលណាអត់មានគេថាសាច់ញាតិអត់មានពលរដ្ឋបងប្អូនតែគាត់ជាជនជាតិអីមូស្លីមឬមិនមូស្លីមជាធម្មតាគេបូជាទៅតាមអ្វីដែលគេជួយនឹងហើយទាំងសាសនារបស់គាត់សាសនាអីគេបូជាតាមនឹងហើយយើងពេលខ្លះរហូតដល់អស់រលីងហើយបានយើងដឹងថាអូអ្នកនេះអ្នកមូស្លីមយ៉ាងកន្លែងនេះគឺជាកំហុសហ្នឹងជាកំហុសចំណុចមួយទៀតដែលអ៊ូឡាម៉ាបានលើកឡើងផងដែរថាជាមិសអាឡាស់ដែលតើទីតាំងកន្លែងណាដែលគូវតប្រសើរជាងឬក៏ដីប្រភេទណាដែលយើងអាចជ្រើសរើសយកធ្វើជាទីតាំងគូវតប្រសើរក្នុងនោះគឺមានអ៊ូឡាម៉ានៅក្នុងមាសាបអ៊ីម៉ាំម៉ាលីគីហើយនិងអ៊ីម៉ាំអាហ្មាត់ក៏បាននិយាយថាជាការប្រសើរយើងជ្រើសរើសយកទីតាំងដែលនៅទីវាលសម្រាប់ធ្វើជាកន្លែងបញ្ចុះសពរបស់អ្នកមូស្លីមប្រសើរជាងនៅតំបន់ដែលមានគេហៅថាមានផ្ទះមានសំបែងអានេះដោយសារវាអត់មានហេតុផលដលលណាមួយដែលបង្ហាញពីនបីយើងឬក៏ពីអល់ឡោះជាម្ចាស់ទេប្រសិនបើមានអត់មានអ៊ូឡាម៉ាណាខ្លះគ្នាទេយើងត្រូវចាំកន្លែងហ្នឹងបើសិនជាមានដលលបង្ហាញយ៉ាងច្បាស់លាស់ពីនបីយើងមូហាម៉ាត់សាឡាមតាមរយៈប្រសាសន៍របស់លោកឬក៏តាមរយៈទង្វើរបស់លោកឬបើអត់មានពីនបីនេះសាហបរបស់លោកសម្រាប់ហុគមនីមួយនីមួយណាអត់មានណាមួយជជែកនេះទេក៏ប៉ុន្តែដោយសារវាអត់មានបញ្ជាក់ច្បាស់សំដៅទៅលើមិសអាឡាស់មួយណានោះចឹងអ៊ូឡាម៉ាមានការអ៊ីស្ទីហាតមានតែគាត់គិតទៅលើថាយោងតាមចំណុចណាដែលថាកន្លែងតំបន់នេះល្អមិនល្អឧទាហរណ៍ដូចបញ្ហាថាតំបន់សោះរកតំបន់វាលដោយសារអីគាត់គិតថាប្រសើរព្រោះវាអាចថាដីនេះវាស្ងួតវាឆាប់រលាយវាឆាប់សាកសពនេះវាឆាប់អស់ហើយដល់ឡែកបើសិនជាតំបន់នេះជាតំបន់ដែលមានផ្ទះនៅជុំវិញឬក៏ដែលមានភូមិស្រុកនៅជុំវិញវាអាចថាប្រព័ន្ធទឹកខាងក្រោមឬក៏ដង្ហើមទឹកនេះវាទៅជាដីនេះសំណើមដូច្នេះវាក្រក្នុងការដែលឆាប់រលាយសាកសពនឹងក៏អាចថាបានចឹងនេះគាត់ជាការលើកឡើងរបស់អ៊ូឡាម៉ាដោយមិនមានអំណះអំណាងអីទេព្រោះកាលណាយើងមានអំណះអំណាងជារឿងមួយដែលផ្សេងណាអត់មានណាមួយប្រកែកបានទេនៅក្នុងមិសអាឡាស់តូចមួយទៀតដែលអ៊ូឡាម៉ាបានលើកឡើងត្រង់ថា
តើគូបូរអ្នកមូស្លីមគួរតែរកអ្នកយាមកាមដែរឬក៏អត់តែយើងអត់ទំលាប់ទេមែនទេមានន័យថាអាតំបន់ដែលមានរបស់មានតម្លៃរបស់អីនេះគឺការរកអ្នកយាមកាមហ្នឹងអានឹងជាការងាររបស់ម្ចាស់កម្មសិទ្ធិហ្នឹងចុះគូបូរអ៊ុលម៉ាដាក់សំណួរថាតើវាគប្បីរកអ្នកដែលយាមកាមនៅគូបូរដែរឬក៏អត់ក្នុងចំណុចនេះមានការលើកឡើងថាធាតដើមរបស់ទីតាំងគូបូរនេះគឺមិនចាំបាច់ត្រូវមានអ្នកយាមកាមដើម្បីការពារដើម្បីថែរក្សាគូបូរអត់មានទេអាសាលដើមអត់មានហ្មងហ่ะប៉ុន្តែបើសិនជាមានតម្រូវការចាំបាច់អាចដោយសារអីសម័យយើងអល់ហាំដុលយើងគិតថាវាអត់មានអីទេពីសម័យមុនណាមានអ្នកខ្លះគាត់រស់ស៊ីក្នុងការកោះភ្នោដើម្បីយកសម្បត្តិដែលម្ចាស់សាកសពនឹងដាក់ទៅជាមួយសាកសពសម័យយេហេលីយ៉ាស់មុននបីយើងមូហាម៉ាត់សាឡាមកើតជារ៉ាសូលអញ្ចឹងអ្នកខ្លះរហូតដល់ឲ្យតែគេកបល់ហើយដឹងថាមយិតនេះឬក៏សាកសពនេះជាអ្នកដែលក្នុងត្រកូលអភិជនអ្នកមានទ្រព្យសម្បត្តិហោហៀអញ្ចឹងគេដាក់ទ្រព្យសម្បត្តិទៅជាមួយតែអ៊ីស្លាមអត់មានត្រូវដាក់អញ្ចឹងទេបើចង់និយាយមុននបីយើងមូហាម៉ាត់សាឡាមណាកើតជារ៉ាសូលណាអញ្ចឹងសំកណាត់រុំមកគាត់ឬក៏អ្វីដែលដាក់ទៅជាមួយនឹងគឺជំនឿរបស់ពួកគេទេណាអញ្ចឹងមានអ្នកដែលទៅកោះគាត់នៅកបោះហើយចប់ទៅកោះទៅកោះយករបស់ហ្នឹងប៉ុន្តែទីភ្នោយើងដឹងហើយនៅថាតំបន់ប្រទេសអារ៉ាប់ហ្នឹងគឺមិនមែនមានន័យថាប្រទេសរីចម្រើនដល់ពេលបច្ចុប្បន្នទេវាគ្រាន់តែជាភូមិតូចតូចមួយអញ្ចឹងណាដល់តែអញ្ចឹងទៅវាមិនមានលបងអីមិនមានអីទេវាងាយស្រួលសម្រាប់អ្នកដែលប្រព្រឹត្តទង្វើនេះគឺគាត់ងាយស្រួលក្នុងការធ្វើដោយឡែកពេលដែលនបីយើងមូហាម៉ាត់សាឡាមកើតជារ៉ាសូលអល់ឡោះតែងតាំងជារ៉ាសូលហើយនាំសាសនាអ៊ីស្លាមមកជាគេហៅថាតាមរយៈរ៉ាសូលចុងក្រោយនេះគឺនបីមូហាម៉ាត់សាឡាមនេះហុគមរបស់វាអ្នកណាហើយទៅខ្វេះក៏ការយករបស់អីក៏ដោយក៏ហ្វាន់តែគេរុំមយិតហ្នឹងក៏ដោយចាត់ទុកជាការលួចច្បាប់សាសនាអ៊ីស្លាមចាត់ទុកជាការលួចមិនអាចទេមិនអាចថាទេរបស់ហ្នឹងមានម្ចាស់ណាអត់ទេកម្មសិទ្ធិអ្វីរបស់មយិតដែលគេដាក់ទៅឲ្យនេះគឺអ្នកណាទៅបំពេញចាត់ទុកជាការលួចជាការលួចអញ្ចឹងបើសិនជាតម្រូវការចាំបាច់អញ្ចឹងអាចដាក់អ្នកយាមបានអូលម៉ាបានលើកឡើងណាហើយមួយទៀតដើម្បីអីដើម្បីថាបើសិនជាតំបន់នឹងដាច់សញ្ញាហើយវាអាចថាមានសត្វមានអីមកខ្វេះកកាយពេលដែលមានសាកសពអញ្ចឹងណាអានឹងវាចូលទៅករណីចាំបាច់ហើយដែលត្រូវតែមានអ្នកយាមអញ្ចឹងបានជាការណែនាំរបស់អូលម៉ាថាទីភ្នោត្រូវតែមានលបងពត់ជុំដើម្បីអីដើម្បីជៀសវាងបញ្ហានឹងកើតឡើងហើយនឹងបញ្ហាដែលសត្វដើរកាត់ឬដើរអីវាអាចទុសានេះវាទុសាព្រោះយើងបានរំលឹកនេះហើយការដើរជាន់លើភ្នោនេះគឺទុសាធ្ងន់ណាស់សំណួរបន្តសួរថាតើអ្នកណាជាអ្នកដែលចេញលុយឲ្យអ្នកដែលយាមប្រសិនបើគាត់តម្រូវការប្រាក់ខែយ៉ាងនិយាយសាមញ្ញចុះអ៊ុលម៉ាបានលើកឡើងថាបើសិនជារបស់រួមបៃតុលម៉ាលមានន័យថាឃ្លាំងសម្បត្តិរួមប៉ុន្តែយើងអត់មានបៃតុលម៉ាលទេសម័យនេះតែយើងមានវិលាយាមានតែមិនសិតមួយមានការគ្រប់គ្រងមួយមានចំណូលមួយអញ្ចឹងប្រភពចំណូលនឹងឯងដែលជាអ្នកដែលត្រូវគ្រប់គ្រងសម្រាប់អ្នកដែលយាមភ្នោប្រសិនបើគាត់តម្រូវការថាវិការដើម្បីការគ្រប់គ្រងរបស់គាត់ព្រោះគាត់លះបង់ពេលវេលាសម្រាប់ការងារទាំងអស់នេះអញ្ចឹងនេះគឺជាមិសអាឡាស់ដែលនិយាយថាតូចតាចក៏ប៉ុន្តែពេលខ្លះវាសំខាន់ផងដែរវាសំខាន់ផងដែរចំពោះមិសអាឡាស់មួយទៀតដែលជាមិសអាឡាស់ដែលមានការខិលាប់គ្នាច្រើនគឺមិសអាឡាស់នៃការយើងប្រើភាសាមួយថាកោះកកាយភ្នោចាស់ទៅដាក់កន្លែងផ្សេងការរុះរើភ្នោចាស់ទៅដាក់កន្លែងផ្សេងហូកុំវាបានឬក៏អត់
ជាកន្លែងនេះជាកន្លែងដែលមាសអាឡាស់ដែលអ៊ូឡាម៉ាបានលើកឡើងហើយដែលមនុស្សមានការគេហៅថានៅតែស្រពិចស្រពិលជាមួយនឹងគ្នាណារឿងនេះមិនមែនជារឿងថ្មីទេវាជារឿងដែលតាំងពីសម័យដើមមកហើយដែលអ៊ូឡាម៉ាបានលើកឡើងអំពីហុគមដែលតាក់ទងនឹងបញ្ហាការខ្វេះកកាយភ្នោចាស់ដើម្បីដូរកន្លែងហើយយកដីនឹងមកប្រើប្រាស់ទៀតនេះអូដល់បានកាន់ឯនេះគេយើងឃើញថាអ្វីដែលអ៊ូឡាម៉ាបានលើកឡើងនេះគឺវាមានហាទេសរបស់រ៉ាស៊ូលសាឡាមមួយដែលនប៊ីបានមានប្រសាសន៍ថាគុលលុបនីអាដាមតាក់គូលហុលអរឌូអ៊ីឡាអលអ៊ុជបុលザស៊ីប៊ីមិនហូខុលិកវ៉ាហ្វីហ៊ីយ៉ារកាប់មានន័យថាមនុស្សលោកទាំងអស់ពេលដែលស្លាប់ទៅកប់បញ្ចុះក្នុងសាកសពណាគឺដីវាស៊ីទាំងអស់មានបណ្ដានេះស៊ីអស់ដីស៊ីអស់លើកលែងតែយើងហៅថាកញ្ចូនគូតណាអាខាងក្រោយហ្នឹងអាបន្តិចហ្នឹងអានឹងអត់ទេមិនហូខូលិកអល់ឡោះនឹងបង្កើតមនុស្សឡើងវិញពង្រួមមនុស្សឡើងវិញពីអាបន្តិចហ្នឹងហើយវានឹងបន្តគេហៅថាដុសសាច់ដុសឈាមឡើងក៏ពីនឹងដែរអញ្ចឹងចំណុចនេះមានន័យថាបើសិនជាយើងមើលនឹងភ្នែករត់ឃើញឯងព្រោះអានឹងមិនដឹងជាវាពោអីវាសម្បល់អីដល់ពេលវារាប់ឆ្នាំទៅប៉ុន្តែមានន័យថាវានៅសល់ស្លាកស្នាមនឹងត្រូវតែមានណាជាងផ្ដើមចេញពីអវ័យដែលនប៊ីបានរំលឹកថាវានឹងសល់ស្លាកស្នាមនឹងដែរធ្វើឲ្យអ៊ូឡាម៉ាមានការគិតលោកគ្នាថាតើអាចផ្លាស់ប្ដូរពីកបោតចាស់មានន័យថាបើសិនជាតម្រូវការចាំបាច់អាចយកពីកបោតចាស់នឹងដូរទៅទីតាំងបានដែរឬក៏អត់ជាងយើងឃើញថាការរំលឹកគ្នារបស់អ៊ូឡាការជជែកគ្នានេះគឺមានច្រើនចំណុចមែនទេប៉ុន្តែយើងមើលចំណុចរួមរបស់យមហរុហ្វូកាហាយមហរុឡាម៉ាខាងហ្វីកោះគាត់បាននិយាយថាអនុញ្ញាតឲ្យបដូរទីតាំងភ្នោបានបើសិនជាច្បាស់ថាមយិតដែលនៅទីនោះមយិតទាំងអស់ឬក៏ចង់និយាយទាំងរួមទាំងអស់ហ្នឹងបើមានមយិតច្រើនរលីទៅជាដីអស់ហើយអានឹងករណីនេះបើចាំបាច់ដល់កម្រិតហ្នឹងគឺបានដូចនិយាយខាងដើមចឹងតែបើសិនជាក្នុងករណីដែលច្បាស់ថាមយិតហ្នឹងមិនទាន់អស់ទេមិនមែនមិនទាន់អស់ទាំងអស់ទេមានតែថា1 2ក៏ដោយប៉ះពាល់ក្តាច់ខាតគាត់ប៉ះដាច់ខាតអត់អាចទេអត់អាចបានដាច់ខាតហើយករណីនេះគឺយើងរំលឹកដូចខាងដើមដែរថាចាំបាច់បំផុតណាមិនមែនថាតេតេទៅរឹសរោអត់ទេព្រោះតំបន់មួយចំនួនបងប្អូនឥស្លាមរបស់យើងក៏អត់ខ្វល់ថាកបោនេះចាស់អញ្ចឹងគាត់ដើរពីលើមកអញ្ចឹងអាហ្នឹងវាហ្វេតណាស់មែនទេវាទូសាររហូតហើយធ្វើលបងពាត់គាត់ធ្វើមិនបានធ្វើលបងពាត់រុះចេញអញ្ចឹងរូបភាពទាំងអស់នេះវាចូលករណីចាំបាច់ហ៎ព្រោះគាត់អត់បារម្ភហ្មងគាត់គិតតែពីថាដែរថាកបោចាស់កបោអីកបោចាស់យ៉ាងណាក៏ដោយហុគមមានត្រូវតែហុគមហារ៉ាមគឺនៅតែហារ៉ាមរហូតហ្នឹងហើយអញ្ចឹងបើករណីចាំបាច់ដល់កម្រិតហ្នឹងនិយាយគ្នាស្រាប់ធ្វើលបងក៏អត់ចប់ដែរអត់មានច្រកណាចេញទេវាមានតែរឿងមួយគាត់ដែលយើងអាចថារុះរើនឹងឯងខ្វេះកកាយទៅហើយចាក់ដីល្អឡើងវិញមកព្រោះយមហុតអ៊ូឡាម៉ាថាធ្វើបានបើក្នុងករណីចាំបាច់ចឹងប៉ុន្តែនៅមិនស្អាឡាស់មួយថាបើរើចេញចឹងហើយតែដីហ្នឹងល្អដែរឬក៏អត់ឡាយទៅជាដីមួយដែលអាចយើងធ្វើអីបានដល់អត់ដោយមិនស្អាឡាខាងដើមគឺយើងអាចធ្វើមិនសិតបានធ្វើការនៃចាំបាច់របស់អស់ហ្នឹងដែលអ៊ូឡាម៉ាមួយចំនួនកំណត់ថាបើសិនជាយកមកដាំដុះឬក៏ធ្វើជាចំការធ្វើអីផ្សេងពីធ្វើមិនសិតធ្វើអីនេះអត់បានដាច់ខាតទោះបីក្នុងរូបភាពណាក៏ដោយពីព្រោះគាត់ថាវាទៅជារឿងមួយថាវាអាចសល់ចំណុចណាមួយដែលយើងយកវាមិនអស់អញ្ចឹងវាទៅជារឿងមួយយើងដើរទៅយើងជន់ពីលើទៅឬធ្វើចំការធ្វើអីទៅពីលើទៅដាំដំណាំអីទៅវានៅធ្វើអាវៈអរមែនវានៅសង្កត់ទៅលើអ្វីដែលចំណុចថាហាមមិនឲ្យប៉ះពាល់ទៅលើមយិតគឺវានៅជាបន្តហ្មងហើយកាលនេះ
ចឹងនេះគឺជាមេសអាឡាស់មួយដែលមួយចំនួនដែលពាក់ព័ន្ធនឹងបញ្ហានេះហើយយើងឃើញថាពលមួយអ៊ីស្លាមទាមទារឲ្យមានការខ្លាចកោតខ្លាចអល់ឡោះជាម្ចាស់ហើយដើរតាមអ្វីជាការណែនាំរបស់ឧលាម៉ាព្រោះឧលាម៉ាបានណែនាំយើងទាំងអស់នេះភ្ជាប់មកជាមួយនឹងផោះតាងមិនមែនគាត់ណែនាំដោយការមិនមានផោះតាងមកជាមួយទេចឹងគូបូតអ្នកអ៊ីស្លាមនេះគឺត្រូវឲ្យតម្លៃហើយត្រូវតែប្រុងប្រយ័ត្នព្រោះបើមិនចឹងទេគឺទូសាអ្នករស់អត់ទូសាអ្នកស្លាប់ទេទោះបីយើងដើរជាន់ពីលើយើងហក់ក្ត្រមយើងធ្វើមិនក៏ដោយអ្នកបូឡាំងហ่าចាប់ហើយរឿងរបស់គាត់គឺចាប់ហើយតែយើងទេដែលជាអ្នកប្រព្រឹត្តគឺខុសព្រោះច្បាប់បានដាក់មកនេះគឺដាក់សម្រាប់អ្នកនៅរស់ត្រូវតែប្រតិបត្តិដើម្បីអីដើម្បីរួចខ្លួនកុំឲ្យទូសាបើមិនចឹងទេគឺទូសាវាពាក់ព័ន្ធនឹងគាត់នឹងឯងតែលិនគិតថាលិនសុំបញ្ចប់ការណាសាស្ត្រប៉ុណ្នេះក្រែងលោមានសំណួរមានអ្វីដែលយើងមានចម្ងល់ហើយយើងអាចយល់ស្គាល់ពីចម្លើយយើងអាចបានរំលឹកគ្នាទៅវិញទៅមកក្នុងន័យថាសំណួរខ្លះយើងមានប្រយោជន៍មែនទែនសម្រាប់ទាំងអស់គ្នាហើយតាបសលនប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាបអិចម៉ាអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ